ថ្ងៃនេះគឺយើងនៅលក់នៅផ្លូវវែងស្រេងណាបានតែដីថាថ្ងៃនេះពេលនេះព្រឹកនេះដែលយើងធ្វើអត់ទាន់រៀបចំអត់ទាន់យើងបានលក់សាច់ជ្រូកសាច់មាន់និងពងមាន់រីឯសាច់ជ្រូកយើងលក់1គីឡូ20000ជូនបងប្អូនរីឯសាច់មាន់យើងលក់10000មួយក្បាលនឹង2គីឡូបាទរីឯពងមាន់មួយគ្រាប់300រៀលក្នុងមួយគ្រាប់ពងមាន់ដូច្នេះយើងឃើញហើយសប្តាហ៍ថ្ងៃសមាគមអ្នកចិញ្ចឹមសត្វកម្ពុជាគឺមានការរីកចម្រើនណាគឺមិនខ្វះទេសត្វមិនខ្វះទេដូចជាពងមាន់ដូចជាស្អីសត្វដែលយើងចិញ្ចឹមបាននៅក្នុងស្រុកគឺអត់ខ្វះដោយសារអីដោយសាររាជរដ្ឋាភិបាលក៏ដូចជាក្រសួងកសិកម្មបានជំរុញនិងយកចិត្តទុកដាក់ណាដូច្នេះបងប្អូនប្រជាពលរដ្ឋទាំងអស់មិនបាច់ភ័យមិនបាច់ព្រួយខ្លាចខ្វះសាច់សម្រាប់ហូបនោះទេក្នុងសម័យកូវីដនេះយើងមានសាច់រហូតដល់សល់ណាចឹងបងប្អូនមិនបាច់បារម្ភបាទបញ្ហានេះសមាគមអ្នកចិញ្ចឹមសត្វកម្ពុជាមានឆ្អឹងសុខមានអ្វីមួយចំនួនសម្រាប់ចែកជូនដល់អ្នកអត់អ្នកគ្មានណាដែលគ្នាទីទាល់គឺសមាគមអ្នកចិញ្ចឹមសត្វកម្ពុជាមានរួមចំណែកចែកក្នុងនឹងដែរបាទក្នុងពេលដែលយើងលក់នេះសមាគមអ្នកចិញ្ចឹមសត្វកម្ពុជានេះលក់នៅក្នុងតំបន់បិទគប់បានគេថាតំបន់ក្រហមពេលណាដែលរាជរដ្ឋាភិបាលបើកគឺសមាគមឈប់លក់ណាព្រោះនេះជាសមាគមចិញ្ចឹមសត្វមិនមែនជាសមាគមអ្នកលក់សាច់ទេក៏ប៉ុន្តែចូលរួមចំណែកបើសិនណាជានៅតែមានតំបន់ក្រហមគឺសមាគមនៅតែបំរើបងប្អូនរហូតបាទអានេះខ្ញុំក៏មានកម្រងដែរខាងសមាគមយើងគឺកម្រងពីមួយថ្ងៃទៅមួយថ្ងៃចាក់ស្ដែងណាដូចថ្ងៃនេះយើងលក់នៅផ្លូវវែងស្រេងតែនៅតំបន់នេះស្អែកយើងទៅតាពាំងថ្លុងណាលក់ដូរនៅក្នុងតំបន់ក្រហមក៏ប៉ុន្តែដូរទីតាំងតែក្នុងសង្កាត់ស្ទឹងជ័យណាតំបន់1តំបន់2តំបន់3នៅក្នុងខណ្ឌស្ទឹងជ័យស្ទឹងមានជ័យបាទដូច្នេះសូមបងប្អូនប្រជាពលរដ្ឋណាមកជួយមកទិញយកទៅចុះហើយកុំភ្លេចជួយការពារ3ការពារកម្រិតសុខភាពធ្វើអនាម័យពាក់ម៉ាស់បាញ់អាកុលធ្វើមិនជៀសវាងឲ្យផុតយើងនាំគ្នាកុំតិចជំងឺ Covid ទាំងអស់គ្នាបាទសូមអរគុណ